មានបរិហាញឯកសារអត់មានបរិហាញសមុទ្រទេគាត់បើករត់មកដល់ទីតាំងកោះពេជ្រនេះហើយត្រូវបានខាងសន្តិសុខកោះពេជ្រនេះលោកបានធ្វើការឃាត់បានរថយន្តនៅទីនេះតែម្ដងហើយរថយន្តនេះបានម្ចាស់រថយន្តនេះបានចុះពីឡានទៅធ្វើទៅហូបចុកធ្វើមិនដឹងហើយខ្ញុំអត់សុំបរិហាញទេខ្ញុំអត់បរិហាញពីហាងរបស់គេទៅសាននេះរថយន្តសេរីទំនើបនេះដឹងគាត់យ៉ាងណាយ៉ាងណីនេះអីរថយន្តសេរីទំនើបតែមានផ្លាកលេខភ្នំពេញ 2BJ5583ភ្នំពេញ 2BJ5583ហ្នឹងហើយក្រន់តែមកដល់ទីនេះក្រុមបងបងសន្តិសុខនៅដីកោះពេជ្រនេះលោកបានទាញរបងបាត់ដោយសារមានអ្នកដេញតាមពីក្រោយនឹងឲ្យការមកថារថយន្តនេះចេញពីកន្លែងផ្សារដោយអត់មានបង្ហាញនឹងឲ្យឯកសារទេហើយឥឡូវគាត់ចុះមកធ្វើផឹកទៅបណ្ដឹងហើយមុននឹងចុះផឹកគាត់ធ្វើការបតាយបតបបទៀងបតុងជាមួយនឹងសន្តិសុខដែលគាត់មកតាមដល់ទីនេះទៀតហើយទីតាំងកើតហេតុតាំងពីកោះនរាមកណាតាំងពីកោះនរារហូតដែលនៅក្នុងទឹកដីខណ្ឌច្បារអំពៅរហូតមកដល់ទឹកដីខណ្ឌចកាមននេះតែម្ដងដែលច្រកចេញច្រកចេញស្ពាននេះមិនដឹងថាគាត់មានបញ្ហាទេបានជាមិនបរិហាញទៅឯកសារហើយបើករថយន្តរត់ចេញតែម្ដងហើយចាំមើលតិចទៀតខ្ញុំធ្វើការសាកសួរខាងបងសនសុកតិចហ្នឹងហើយតាមបងសនសុកមូលហេតុអីបានគាត់ដល់ណាស់ហ្នឹងណាបងសុំទៅការអំភ្លឺតិចបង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 ដែលជួយដេញមិនហ្នឹងបងមកបងឲ្យរថយន្តហ្នឹងមិនបងដបងឡើយគាត់ចេញមកហ្នឹងគឺអត់មានសបុតនៅជាប់នឹងដៃរបស់គាត់ដែលខាងពួកខ្ញុំឲ្យហ្នឹងបាទបាទបាទសួរនងគាត់ទៅគាត់នេះគាត់គាត់ហាក់បាត់សបុតនៅកន្លែងហូបចុកនៅខាងកោះរានេះដល់ពេលខ្ញុំថាចាំខ្ញុំតាក់ទោជាមួយនៅខាងផ្នែករដ្ឋបាលខ្ញុំសិនត្រូវទីមជិះយកឯស័យខ្លះបាទបងតែគាត់លេងកំហុសដាក់ខ្ញុំរហូតអញ្ចឹងបាទដល់ពេលហើយគាត់និយាយអួតអាងដែរតែដល់ពេលហើយខ្ញុំឲ្យគាត់ចាញ់កាក់សិនដល់ពេលហើយគាត់ជិះឡានជិះក្រោយអូគាត់បើករត់រហូតមកដល់នេះបងណាបាទនឹងហើយឥឡូវគាត់ទៅណាខ្ញុំហៅបានញ៉ាំទៅតោះទៀតទៅគាត់ចូលញ៉ាំស៊ីទៀតបាទបងរត់ខ្ញុំទៀតរត់ញ៉ាំខ្ញុំចង់ដួលអញ្ចឹងបងតែសិនសុខម៉ាអ្នកដែលបានធ្វើការខាត់ឬក៏ទាញអានាងបិទនោះបងមិនច្រើនច្រើនតែនេះគ្រាន់តែការដូចជាបងប្អូនជាពលរដ្ឋថតហ្នឹងដូចជាមានការហ៊ុញគ្នាចោះឡើងមកវិញអត់ទេហ៊ុញហ៊ុញខ្ញុំទេហ៊ុញខាងសំសុខបងបងណាបាទបងម៉ាហ្នឹងហើយបងណាអរគុណបងខាងផ្សេងផ្សេងគាត់ប៉ះទេហ្នឹងហើយគាត់ប៉ះតែខ្ញុំទេហ្នឹងជិះពេលដែលគាត់យកឡានចេញពីកន្លែងផ្សារហ្នឹងគាត់មានញ៉ាំគ្រឿងស្បឹងអីហ្នឹងលោកព្រោះហូបតែលើបងបានតាក់ទងទៅសមត្ថកិច្ចជំនាញទឹកដីខណ្ឌសកាមនដើម្បីឲ្យចាំមកដល់ទីតាំងហ្នឹងបងតែទៅមកបាទបងបាទអរគុណច្រើនបងលេខតាណាអរគុណហើយឥឡូវហ្នឹងនៅរងចាំតែសមត្ថកិច្ចមកធ្វើការនេះដោយសារតែមូលហេតុដែលគាត់មិនមានឯកសារហើយខាងបងប្អូនសន្តិសុខគាត់សាកសួរត្រឹមត្រូវរកឯកសារដើម្បីឲ្យនេះព្រោះបើសិនជាបាត់រថយន្តរបស់គេពួកគាត់មានការទទួលគាត់ត្រូវអាចនឹងគឺគាត់សងគេណារថយន្តទ្រីដំណើរសួរតែគាត់ធ្វើការសន្តិសុខនេះគាត់មានសមត្ថភាពណាសងរថយន្តរបស់គេគាត់ធ្វើការទៅតាមផ្លូវច្បាប់របស់គាត់ដើម្បីស្វែងរកឯកសារតែម្ចាស់រថយន្តនេះដែលមិនបង្ហាញឯកសារឲ្យគាត់ហើយគាត់ដេញតាមរហូតហើយមករុញមកច្រានគាត់ទៀតហ្នឹងហើយហើយសុំសមត្ថកិច្ចខណ្ឌការមកលោកចុះមកទីតាំងនេះដើម្បីធ្វើការដោះស្រាយផងព្រោះដើម្បីរកយុត្តិធម៌ឲ្យគាត់ផងគាត់ជាសន្តិសុខគាត់មានសមត្ថភាពណាបងអើយគាត់មិនមានសមត្ថភាពណាហ្នឹងនេះទេអរគុណចាស់បងប្អូនប្រិយមិត្តទាំងអស់គ្នាហ្នឹងហើយនេះ
ហើយសូមបញ្ជាក់មួយសារទៀតកើតហេតុហ្នឹងនៅទីតាំងកោះនរាដែលនៅខណ្ឌច្បារអំពៅនៅកន្លែងប៉ាក់ស៊ីមួយកន្លែងណារហូតដល់គាត់បើករត់មកដល់ទីនេះហើយត្រូវបានខាងក្រុមសន្តិសុខលោកដេញតាមហើយលោកទាញបរាសមកបិទមកដល់អានេះចូលទឹកដីចកាមកនេះហើយសូមបញ្ជាក់រថយន្តធរីតំដើដែលមានផ្លាកលេខភ្នំពេញ2BG5583 ភ្នំពេញ 2BG5583 ហើយម្ចាស់ឡានឥឡូវចូលផឹកមកកន្លែងទៀតណាដែលនៅក្នុងកោះពេជ្រហ្នឹងហើយយើងសូមមិនបញ្ជាក់ហាងរបស់គេទេដោយសារហាងគេអត់មានប៉ះពាល់អីទេប៉ះពាល់តែម្ចាស់រថយន្តជាមួយនឹងខាងសន្តិសុខគ្រាន់តែបញ្ហាគាត់សួររកឯកសារដើម្បីបញ្ជាក់ថារថយន្តហ្នឹងជារថយន្តរបស់គាត់សបុតដែលបងសន្តិសុខគាត់ដាក់បញ្ញាហ្នឹងណានេះអង្មាបងប្អូននេះសបុតដែលសន្តិសុខដាក់ផ្ញើឡានឲ្យពេលដែលគាត់ចេញមកគាត់ឆ្លើយថាបាត់ហើយគាត់បើករថយន្តមកតែម្ដងគាត់បើករថយន្តរត់ចេញមកតែម្ដងមិនមានដំណោះស្រាយជាមួយខាងសន្តិសុខឬមួយក៏ខាងគាត់អ្នកទទួលផ្ញើនេះដោយសារគាត់មិនមានអ្វីទេបើគាត់ធ្វើការតាមច្បាប់បើសិនជាបាត់រថយន្តគាត់តើអ្នកណាជាអ្នកទទួលក៏ត្រូវហើយបងសន្តិសុខគាត់មានថាវិការណាដើម្បីចេញសងរថយន្តតែអញ្ចឹងគាត់ត្រូវធ្វើការសុំឆែករកសបុតតែខាងម្ចាស់រថយន្តនេះមិនឲ្យសបុតបែរជាបើករថយន្តរិចរត់តាំងពីកោះនរារហូតមកដល់ទីតាំងទឹកដីកោះខណ្ឌចកាមកណានេះមកដល់ស្ពានចេញដល់បានដោយសារតែបងបងខាងសន្តិសុខខាងកោះពេជ្រនេះលោកធ្វើការបិទរបងស្ទាក់ផលរជនហ្នឹងឯងគ្នាគាត់មិនអ្នកបងមិនគ្នាគាត់មិនអ្នកក្នុងរជនហ្នឹងបងអូគ្នាគាត់មិន4អ្នកដែរបងណាអូណាអរគុណបងហើយអ្នកដែលជិះនៅក្នុងរជនហ្នឹង4អ្នកឥឡូវគាត់បានចូលទៅហូបចុកនៅពោជនីយដ្ឋានមកកន្លែងដែលនៅជាប់ទីតាំងហ្នឹងហើយតែយើងអត់សុំបង្ហាញហាងគេទេហ្នឹងហើយដោយសាររក្សាសិទ្ធិហាងគេដែរណាហើយហាងគេក៏មិនប៉ះពាល់ដែរគាត់ខុសហើយគាត់ហូបចុកហើយបានប្រព័ន្ធខ្លួនឯងគាត់អត់ទទួលខុសហើយគាត់អត់ការមកយើងហើយខុសហើយយើងគាត់ជួយនាំគាត់ក៏រកយ៉ាងយើងឲ្យវាយយើងគាត់ពួតហាងអីទៅលោកគ្រូថាចំណឹងដល់ណាដល់ទៅជន់ជាតិឬមួយកំៃបងជន់ទៀតគេខ្មែរយើងនោះអូខ្មែរដែរអូហ្នឹងហើយខ្មែរសោះមូលហេតុអីមិនយល់ពីខ្មែរមិនយល់ពីទួននទីរបស់សន្តិសុខមិនយល់ពីទួននទីរបស់សន្តិសុខតែគាត់ត្រូវការថែរក្សាសវត្ថភាពរជនរបស់ភ្ញៀវពេលដែលចូលគាត់ដាក់សបត្តិពេលដែលចេញក៏គាត់ត្រូវការសបត្តិដើម្បីគាត់ត្រូវថែរក្សារជនរបស់ភ្ញៀវយ៉ាងហ្នឹងណាដើម្បីកុំឲ្យបាត់បង់ព្រោះគាត់មិនមានលទ្ធភាពណាទៅសងរថយន្តរបស់គេទេហើយម្ចាស់រថយន្តនេះដូចតាជាមើងងាយគេពេកហើយទោះបីគាត់ធ្វើការសន្តិសុខមែនក៏គាត់ជាមនុស្សមួយរូបជាខ្មែរមួយរូបដែរហ្នឹងហើយមែនបងតើទៅអញ្ចឹងហ្នឹងហើយហើយរថយន្តស្រីទំនើបនេះដែលមានផ្លាកលេខភ្នំពេញ 2BG5583 ភ្នំពេញ 2BG5583ហើយឥឡូវមិនតាន់ឃើញសមាជិកមកខាងបងសន្តិសុខក៏បានតាក់ទងទៅដែរហ្នឹងហើយហើយមិនតាន់ឃើញសមាជិកមកនេះទេបងមានសមាជិកមកណាបងដល់ហើយបងចាំទៅដល់ហើយនេះហ្នឹងហើយនៅកោះពេជ្រស្ពានចេញពីកោះពេជ្រឡើងទៅមុខណាកាតែស្ពាននៅក្នុងដីកោះពេជ្រឡើយបងប្អូន
ហ្នឹងហើយមកព្រោះតាណាគាត់ចង់ល្បីហើយគាត់មើងងាយសន្តិសុខមើងងាយគាត់ចុះពីលើឡានមកគាត់រុញសន្តិសុខហើយគាត់ចុះទៅហូបចុកទៅផឹកស៊ីធ្វើម្ដងហ្នឹងហើយហើយមែនគាត់ជនជាតិបរទេសមកណាគាត់ខ្មែរតាគាត់ខ្មែរតែតាមការបញ្ជាក់ពីបងប្រុសសន្តិសុខមិញហ្នឹងហើយហើយហ្នឹងឥឡូវមានតរងចាំខាងសមត្ថកិច្ចលោកមកដល់ទីតាំងនេះណាបងប្អូនបងហើយខ្ញុំក៏សូមបញ្ចប់នៅការឡាយត្រឹមនេះរាល់ពាក្យបិទកោឆ្កងត្រង់ប្រការណាមួយក៏សូមខន្តីអភ័យទោសដល់រូបខ្ញុំបាទផងហើយរាល់ព័ត៌មានបន្ថែមយើងខ្ញុំនឹងធ្វើនៅការអាប់ដេតនៅលើគេហទំព័រ01ទ្វារអនឡាញសូមអរគុណ